បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមធ្វើជាវីដេអូមួយជម្រាបជូនដល់បងប្អូនដែលទាំងនៅក្នុងស្រុកនិងក្រៅស្រុកដែលចង់ទំនាក់ទំនងជួយឧបត្ថម្ភទៅដល់គម្រោងដែលយើងធ្វើមេរៀននិយាយអង់គ្លេស3រយៈប្រចាំថ្ងៃតាំងពីថ្ងៃទី1នេះរហូតដល់ថ្ងៃទី78ហើយយើងមកដល់ថ្ងៃនេះតែដោយសារមករយៈអាទិត្យនេះខ្ញុំអត់បានធ្វើជាមេរៀនទេដោយខ្ញុំបាទអត់បានរកឲ្យមិត្តភក្តិគាត់ជួយធ្វើទៀតដែលពីមុនឡើយកាលខ្ញុំនៅធ្វើការខ្ញុំនៅធ្វើការខ្ញុំយកប្រាក់ខែរបស់ខ្ញុំបូកជាមួយនឹងប្រាក់ចំណូលដែលបានពី YouTube តិចតួចចែកចម្លែកទៅកាន់គាត់ហើយបានឲ្យគាត់រៀបចំមេរៀនបន្ទាប់មកខ្ញុំចេញពីធ្វើការមកគឺខ្ញុំថតម៉ោងបាយម៉ោងសម្រាកខ្ញុំហ្នឹងគឺខ្ញុំមកថតមេរៀនហើយអញ្ចឹងទៅវីដេអូមេរៀនវាចេញបានរាល់ថ្ងៃតែ តែដោយសារតែឥឡូវនេះខ្ញុំបានផ្អាកពីការងារនិងផ្អាកពីការងារហើយ YouTube នៅក្នុងស្រុកខ្មែរយើងរកចំណូលលែងបានហើយវាបាត់បង់រហូតទៅដល់ 80% បាទចំណូលខ្ញុំបានពី YouTube ហ្នឹងគឺបានពីបងប្អូននៅក្រៅប្រទេសមើលហើយគាត់អត់ skip ad ទៅវាបានត្រឹម 20% ហើយដូច្នេះហើយខ្ញុំអត់ មានលទ្ធភាពដើម្បីនឹងជួលនឹងរកឲ្យមិត្តភក្តិគាត់រៀបចំមេរៀនឲ្យទៀតអញ្ចឹងខ្ញុំក៏សម្រាប់ហើយសម្រាប់រកគាត់មិនមែនសម្រាប់មេរៀនទេបាទមេរៀនគឺខ្ញុំព្យាយាមនឹងធ្វើដោយខ្លួនឯងទោះបីយ៉ាងណាក៏ដោយគឺខ្ញុំដើរឲ្យគ្រប់3រយៈប្រចាំថ្ងៃក៏ប៉ុន្តែសម្រាប់បងប្អូនដែលមានលទ្ធភាពចង់ភ្ជាប់និស្ស័យនៅក្នុងការរៀបចំមេរៀនរបស់ខ្ញុំចែកជូនហ្វ្រីទៅដល់បងប្អូនដែល កំពុងតែសិក្សាជាពិសេសខ្ញុំសប្បាយចិត្តមែនទែនបងប្អូនឯងគាត់នៅស្រុកស្រែគាត់មានទូរស័ព្ទដៃហើយគាត់អាចមើលនៅមេរៀននឹងបានអាចរៀនបានខ្លះទោះបីមិនបានច្រើនក៏ដោយតែគាត់សប្បាយចិត្តគាត់ផ្ញើ email messenger មកខ្ញុំនឹងខ្ញុំសប្បាយចិត្តមែនទែនបាទវាធ្វើខ្ញុំមានកម្លាំងនៅតែបន្តទៀតផលវិបាកនៃការរៀបចំមេរៀននេះគឺក្នុងមេរៀនយើងចំណាយពេលស្ទើរតែពេញមួយថ្ងៃបាទព្រោះមេរៀនដែលយើងរៀននេះ គឺជាមេរៀនដែលយើងច្នៃយើងប្រឌិតយើងប្រើគំនិតគិតថ្មីឲ្យវាល្អវាស៊ីមេត្រីជាមួយនឹងជីវិតប្រចាំថ្ងៃដោយយើងអត់បានទៅយកសុភើវិណាមករៀបទេបានតែយើងអង្គុយគិតអញ្ចឹងខ្ញុំបានគិតហើយក៏ខ្ញុំឲ្យមិត្តភក្តិខ្ញុំគាត់ធ្វើទៅតែដោយសារតែខ្ញុំអត់អាចមានលទ្ធភាពបន្តជួលគាត់ឲ្យរៀបចំមេរៀនហ្នឹងគឺខ្ញុំមានតែត្រឡប់មករៀបចំដោយខ្លួនឯង ដោយប្រាក់ចំណូលពី YouTube របស់ខ្ញុំនឹងវាតិចពេកអត់អាចទៅរួចបាទថ្លៃភ្លើងទឹកហើយនឹងថ្លៃជួលគាត់នឹងមិនអាចទៅរួចទេខ្ញុំក៏តាំងចិត្តធ្វើដល់ខ្លួនឯងតែម្នីទេខ្ញុំនឹងបន្តទៀតណាបងប្អូនយើងដល់ថ្ងៃទី76ហើយសម្រាប់បងប្អូនដែលមានលទ្ធភាពអាចចូលរួមឧបត្ថម្ភជាប់និស្ស័យនៅក្នុងការរៀបចំមេរៀនចែកជូនហ្វ្រីនេះបងប្អូនអាចតាក់ទងនឹងវីដេអូដែលខ្ញុំលេខទូរស័ព្ទឬក៏តាមវិធីដែលខ្ញុំដាក់ន
ខ្ញុំសូមតែម្យ៉ាងទេឲ្យបងប្អូនខំរៀនឲ្យចេះណាព្យាយាមរៀនឲ្យចេះប៉ុណ្ណឹងខ្ញុំសប្បាយចិត្តណាស់ហើយណាបងប្អូនចាត់ទុកតែជាការជួយឧបត្ថម្ភខ្ញុំទៅតាមរយៈនៃការប្រឹងរៀនឲ្យចេះណាខ្ញុំសប្បាយចិត្តមែនទែន ទោះបីជាយ៉ាងណាក៏ខ្ញុំនៅតែដើរទៅមុខដែរខ្ញុំនឹងធ្វើជាប់បីឬ5ថ្ងៃហើយវាគង់បានជាប្រយោជន៍ច្រើនសម្រាប់បងប្អូនដែលនៅខ្សោយប្រសងលេចង់មានប្រភពរៀនខ្លះហើយមិនមែនមានតែ មេរៀនដែលយើងធ្វើនេះវាចំណាយពេលស្ទើរតែពេញមួយថ្ងៃក្នុងមេរៀនអញ្ចឹងណាបាទអញ្ចឹងហើយបងប្អូនដែលចង់ភ្ជាប់និស័យអាចចូលរួមតេតតងហើយឧបត្ថម្ភបានហើយបងប្អូនដែលមិនមានលទ្ធភាពខំរៀនដោយប្រកែខំរៀនចេះចាត់ទុកថាជាការជួយឧបត្ថម្ភខ្ញុំបាទបានណាហើយរីឯមួយទៀតបងប្អូនដែលនៅក្រៅប្រទេសដូចជានៅប្រទេសកូរ៉េជប៉ុនថៃដែលក្រៅពីស្រុកខ្មែរមកអាច មើលវីដេអូមេរៀនរបស់ខ្ញុំបាទហើយបើសិនជាចេញពាណិជ្ជកម្មបងប្អូនអាចមិនទាន់ skip វាកុំចុច skip អានឹងក៏ជាការឧបត្ថម្ភដែរបាទ
ដូច្នេះខ្ញុំបាទសូមអរគុណច្រើនសម្រាប់បងប្អូនកូនសិស្សខ្លះដែលគាត់បានជួយឧបត្ថម្ភខ្ញុំបាទហើយបងប្អូននៅក្រៅប្រទេសក៏បានជួយខ្ញុំបានខ្លះៗដែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនឹង យល់ឃើញនឹងគុណតម្លៃនៃការព្យាយាមរបស់ខ្ញុំបាទវាឲ្យផលទោះបីជាយើងមិនអាចរកចំណូលបានពី YouTube ក៏បានអឺនសេចក្តីស្រឡាញ់ការគ្រប់គ្រងពីបងប្អូនដែរបាទដូច្នេះខ្ញុំបាទមានតែរៀបរាប់ដល់សូមជូនពរដល់បងប្អូនជៀសផុតពីជំងឺ Covid ថែរក្សាសុខភាពជូនពរសុខភាពល្អរកសុខសីទៅទៅទៀតមានបានបាទសូមអរគុណសូមជម្រាបលាបាយបាយ